សម្ដេចប៉ាបការអប់រំគឺជាអំពើមួយដែលនាំមកនូវក្តីសង្ឃឹមសម្ដេចប៉ាបហ្វ្រង់ស៊ីស្កូបានផ្ញើសារជាវីដេអូមួយដែលបង្ហាញអំពីការគាំទ្រចំពោះការប្រកាសឲ្យប្រើប្រាស់នូវគម្រោងបេសកកម្ម 4.7 និងកម្មវិធីសកលមួយស្ដីពីការអប់រំវ៉ាទីកង់ញូបានរាយការណ៍ថានៅក្នុងសារនោះសម្ដេចប៉ាបបានលើកឡើងនូវគុណតម្លៃនៃការអប់រំហើយថ្លែងថាការអប់រំគឺជាប្រភពនៃសេចក្តីសង្ឃឹមសម្រាប់មនុស្សទាំងអស់គ្នាចាប់ពីពេលបច្ចុប្បន្នរហូតដល់អនាគតប្រភពដដែលបានឲ្យដឹងថាបេសកកម្ម 4.7 នេះគឺត្រូវបានដំណើរការឡើងតាមឈ្មោះនៃគោលដៅអភិវឌ្ឍប្រកបដោយចារភាព 4.7 ដែលផ្ដោតសំខាន់ទៅលើចំណេះដឹងនិងការអប់រំដែលគេបានគិតថាគឺជាច្រកមួយដែលជំរុញឲ្យមេដឹកនាំរដ្ឋាភិបាលសង្គមស៊ីវិលនិងប្រជាកោបន្តការយកចិត្តទុកដាក់ដល់ដំណើរការនៃការអភិវឌ្ឍវិស័យអប់រំនៅជុំវិញពិភពលោកនិងដើម្បីបញ្ជាក់អំពីសារៈសំខាន់នៃវិស័យនេះនៅក្នុងការឈានទៅរកការសម្រេចឲ្យបាននូវគោលដៅនៃការអភិវឌ្ឍប្រកបដោយចារភាពប្រភពដដែលបានបន្តថាគម្រោងបេសកកម្ម 4.7 នេះសន្និសីទយុវជនវ៉ាទីកង់មួយដែលបានរៀបចំឡើងកាលពីថ្ងៃទី16ដល់ថ្ងៃទី17ខែធ្នូឆ្នាំ2020នេះតាមប្រព័ន្ធវីដេអូអនឡាញសន្និសីទនេះបានដំណើរការឡើងដោយផ្ដោតសំខាន់ទៅលើតម្រូវការនៃការផ្សព្វផ្សាយនៅប្រភេទនៃការអប់រំបែបថ្មីមួយដើម្បីដោះស្រាយបញ្ហាផលប៉ះពាល់ទៅលើវិស័យអប់រំដែលកំពុងតែរងផលប៉ះពាល់ដោយសារតែការរីកដាលដាលនៃមេរោគ COVID-19 និងដើម្បីផ្ដោតសំខាន់ទៅលើសកលភាវូបនីយកម្មនៃភាពខុសគ្នានិងវប្បធម៌នៃការខ្ជះខ្ជាយខ្ញុំមច្ឆលាំង RVE ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីៗពី RVE ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVE ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVE ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់ search ថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្រេច